ជូនលោកអ្នកដោយស្រាបៀរ Gansberg ស្រាបៀរស្តង់ដារអាឡឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកនិយមចូលចិត្តទឹកផ្លែឈើ Freshy ផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% ជួយឲ្យមានសុខភាពល្អរូបរាងស្រស់សង្ហាទឹកផ្លែឈើ Freshy ធម្មជាតិ 100%Evelyn Y Extreme 3D ធ្វើឲ្យស្បែកសហើយក្មេងជាងវ័យបាទសូមគោរពមកកាន់វេជ្ជបន្តនៅក្នុងកម្មវិធីរង្វាន់ទេវតាចាប់ពីកម្មវិធីសូមអរគុណទៅដល់អ្នកឧបត្ថម្ភសូមអរគុណដល់ Evelyn ក្រែមលេមុខ Evelyn Y Extreme 3D ដែលផ្ដល់ប្រសិទ្ធភាព6យ៉ាងលុបបំបាត់ស្នាមអុចខ្មៅធ្វើឲ្យសម្បូរស្មើគ្នាផ្ដល់សំណើមកាត់បន្ថយស្នាមជ្រួញធ្វើឲ្យស្បែកតឹងណែនហើយផ្ទៃមុខសរលុងផុសផង់លើសពីការរំពឹងទុកសូមប្រាជ្ញាឈុតដើម្បីឲ្យកាន់តែមានប្រសិទ្ធភាព Evelyn អត្ថន័យនៃភាពស្រស់ស្អាតអរគុណដល់ស្រាបៀរ Gansberg ផ្លាត់ឡើងពីវត្ថុធាតុដើមស្រូវសាលីនិងផ្កាហប់ដែលមានគុណភាពល្អលេខ1និងថ្លៃជាងគេលេខ1នៅលើពិភពលោកដែលធ្វើឲ្យស្រាបៀរ Gansberg មានលក្ខណៈពិសេសរសជាតិឆ្ងាញ់ស្រទន់ស្រួលពិសាអាចពិសាបានច្រើនដែលឥឡូវនេះចេញលក់ហើយនៅលើទីផ្សារស្រាបៀរ Gansberg ផ្លាត់ឡើងដោយជនជាតិអាឡឺម៉ង់គុណភាពអាឡឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកពេញនិយមចូលចិត្តសូមអរគុណជាបន្តទៅដល់ទឹកផ្លែឈើ Freshy ទឹកផ្លែឈើ Freshy ផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% ជួយឲ្យមានសុខភាពល្អរូបរាងស្រស់សង្ហាក្រោយគឺជាទឹកក្រូចច្របាច់មានកំហាប់ខាប់ជាងទឹកក្រូចធម្មតាមានទាំងក្រូចនិងសាច់កំពឹសក្រូច Freshy ក្រូចមានរសជាតិជូរអែមឆ្ងាញ់ជាប់ចិត្តសម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាតទឹកផ្លែឈើ Freshy ធម្មជាតិ 100% បាទដើម្បីកុំឲ្យលោកសែននាងកញ្ញាក្ដោចជាប្រិមត្តទន្ទឹងរង់ចាំយូរបាទសូមជួបជាមួយនឹងវត្តមានរបស់បេក្ខជនទី1បាទជួយសុខសប្បាយជាទេសុខសប្បាយបងចាបាទមានអារម្មណ៍យ៉ាងណាដែរចូលរួមជាមួយនឹងកម្មវិធីរង្វាន់ទេវតាបាទមានអារម្មណ៍ថារំភើបបានឡើងលេងបងចឹងនឹងចេះថារំភើបទៅអត់ទេគាត់ត្រៀមគាត់ត្រៀមនឹងឡើងបាទព្រោះថាគាត់ឃើញកម្មចដាសិតតែជាទឹកប្រាក់ចឹងគឺគាត់ត្រៀមខ្លួនខ្លាំងមែនតើបាទហើយធ្លាប់មានបទពិសោធន៍ឡើងទៅកន្លែងខ្ពស់ពស់ទេបាទធ្លាប់បានដែរបងធ្លាប់ដែរណោះហើយខ្ពស់បំផុតប្រហែលជាប្រមាណម៉ែត្រដែរប្រហែលជាខ្ទង់10ម៉ែត្រ10ម៉ែត្រអូ10ម៉ែត្រអាចបានមកទៅបាទចាហើយថ្ងៃនេះមានសង្ឃឹមប្រហែល100%ដែរពីកម្មវិធីរបស់យើងថាជា 50% 50% បាទអញ្ចឹងនាងខ្ញុំក៏ដូចជាទស្សនិកជនក៏ដូចជាលោកណារ៉ាជូន 50% ទៀតឲ្យគ្រប់ 100% បាទឥឡូវនេះមុននឹងជួបជាមួយការលេងហ្គេមសប្បាយសប្បាយទៅជួបជាមួយលក្ខខណ្ឌជាមួយផងដែរបាទសូមអញ្ជើញលក្ខខណ្ឌទីកនៃកម្មវិធីរង្វាន់ទេវតា1បេក្ខជនមានរយៈពេល9នាទីដើម្បីឡើងដល់ចុងកំពូលខ្ពស់បំផុតនៃកម្មជណ្ដា2នៅពេលឡើងកម្មជណ្ដាដៃទាំងពីររបស់បេក្ខជនមិនអនុញ្ញាតឲ្យតោឬក៏ប៉ះអ្វីទាំងអស់3បេក្ខជនអាចបន្តទៅកម្មជណ្ដាបន្តទៀតបានលុះត្រាតែជើងទាំងពីរកំពុងតែស្ថិតនៅលើកម្មជណ្ដាតែមួយ4ប្រសិនបើធ្លាក់មកក្រោមឬដល់ពេលវេលាកំណត់បេក្ខជនពុំទាន់អាចឡើងដល់កម្មជណ្ដាចុងក្រោយនោះបេក្ខជនពុំទទួលបានរង្វាន់អ្វីទាំងអស់ទោះបីជាធ្លាប់បានឈរលើកម្មជណ្ដាដែលមានទឹកប្រាក់ក៏ដោយ5បេក្ខជនមានសិទ្ធិសុំបញ្ឈប់ការប្រកួតនៅកម្មជណ្ដាណាមួយក៏បានតែខ្លួនកំពុងឈរដោយជើងទាំងពីរប៉ុន្តែរង្វាន់ទឹកប្រាក់នៃកម្មជណ្ដានោះត្រូវបានបន្ថយ 50% 6ក្នុងករណីការចរចារវាងបេក្ខជននិងម្ចាស់រង្វាន់ពុំទាន់បានឯកភាពគ្នា 100% ហើយបេក្ខជនបានធ្លាក់ពីកម្មជណ្ដានោះបេក្ខជននឹងមិនបានទទួលរង្វាន់ដូចគ្នាចាំមិនមែននរណាបានតាមដានទស្សនារួចមកហើយនៅលក្ខន្តិកៈនៃកម្មវិធីរង្វាន់ទេវតារបស់យើងចាឲ្យសម្រាប់បេក្ខជនរបស់យើងយកច្បាស់ហើយឬនៅយកហើយបងបាទអញ្ចឹងខ្ញុំទាំងអស់គ្នាក៏ដូចជាពិធីកោបពិធីការនេះក៏ដូចជាបងប្អូនអ្នកគាត់អញ្ជើញមកចូលរួមបាទជូនពរឲ្យបេក្ខជនទទួលបានជ័យលាភីក៏ដូចជាទទួលបានទឹកប្រាក់ច្រើនពីកម្មវិធីផងដែរបាទសូមផ្ដល់សំឡេងស្វាគមន៍ខាងឡានទាំងអស់គ្នាបាទអាយូរេឌីយេសហ្គោជាជនផងដែរចាចំពោះពេលវេលារបស់បងប្រុសគឺមានរហូតដល់9នាទីដូច្នេះហើយសូមឲ្យការធ្វើដំណើរចាសំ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 ចាដើរទៅមុខមួយមួយកុំបង្ខំបាទអបអរសាទរបាទគឺគាត់បានឈរនៅលើកណ្ដាលដែលមានទឹកប្រាក់ចំនួន50ដុល្លារទៅហើយបាទមើលទៅគឺគាត់មុំមុតល្អមែនតើចាហាក់បីដូចជាមានការតាំងចិត្តក៏ដូចជាចាការអបអរសាទរបាទបាទចាំមើលថាគាត់អាចនឹងទទួលបានទឹកប្រាក់ប្រមាណពីកម្មវិធីផងដែរនេះខ្ញុំជូនពរឲ្យបានច្រើនច្រើនណា
บ่าการจะได้ชิบันโตจ้าโดยจีเหียงยอติดติดให้กับแต่อัดตอนไอ้บ่าประโมอารอมเซินบ้านบ่าประโมอารอมไอ้สงบบ่าตอนทางห้ามมุ้ยๆดำไปตุบลำนังคนไอ้ตุบลำนังเซินบ้านตุบลำนังเซินโอ้โหบ่าตุบลำนังเซินบ้านตุบลำนังเซินตุบลำนังเซินโอ้จ้ากุยตอกตายเหมือนตอกตายเหมือนเต้นบ่าไม่ได้มองพระไม่ทันไอ้บ้านเสียมองพระแผลมาถึงบ่าเคยทักกดโชว์บ้านเราอยู่เหมือนกันแม่ต้องไปกระลักเชิงไอ้บัดแผลมาซาสัญญาญญ์แผลมองก็รุมเพิ่มบ่าก็ทักกดล้างบ้านอ๋อละกามในเมตตาจำนวนหกสิบตัวละห้อยรุมเพิ่มเพิกกระลักแผลมาแต่มาดองจ้ามมีการซับได้ได้หรือเต้นได้ไปได้อับตอนตัวบ้านตะประทมถึงบ้านมีการซับได้อย่างแรงวงแบบบ้านตัวตะประบ่าเฮ้ยตะครองจัดตั้งจัดทานหนึ่งลักล็อกกรรมที่ประมาณหนึ่งชุบบ่าบ่าสัญญาบ่าสัญญาตอนแหละไหมนั่งอ่ะบ่าหายจะทำกรรมที่มันมาเตยจังบานตะประกรรมที่มันป้อนมาป้อนป้อนบ่าตั้งจัดเมาเออพี่หายท่าล้อเหมือนแต่จ่าปีเตะเมาบ่าจ่าก็แต่เหมือนถ้วยเออจ่าสัปดาห์ก็ค่อยอาจจะรุมศาสนาชีวิตเต้นดำใบมันอากาศจะรุมโครงกรรมที่ของเยิงจ่าสมสมเลงแต่ได้จุนตะดอไปกับจุนของเยิงไปมาขอบคุณจ้าขอบคุณชุบแหนมกากร้อยสมัญญาสำราญมันเป็นเส้นในบริบทของ